ចឹងសូមលំអរទស្សនិកជនទស្សនាទិដ្ឋភាពនៅទីតាំងកន្លែងកើតហេតុដែលខ្ញុំកំពុងតែធ្វើការផ្សាយចេញពីក្រុងព្រះសីហនុនេះបាទបាទឃើញថាកម្លាំងកងរាជអាវុធហត្ថបាទហើយនឹងសមត្ថកិច្ចបាទហើយលោកក៏បានចុះមកដល់ដែរជុំវិញពាក់ព័ន្ធនឹងករណីនេះគាត់បានចុះមកធ្វើការអន្តរាគមន៍បាទហើយចំពោះការធ្វើកសលវិច័យនោះគឺមិនតាន់ទេប្រិមត្តទស្សនិកជនបាទហើយយើងមិនតាន់ដឹងពីមូលហេតុដែលឡើយទេថាបរិសុទ្ធជនជាតិចិននេះស្លាប់គឺដោយសារអ្វីបាទហើយយើងមិនតាន់ដឹងថាស្លាប់ដោយសារករណីឃាតកម្មឬមួយស្លាប់ដោយសារមានជំងឺអ្វីយើងអត់តាន់ដឹងទេបាទអញ្ចឹងយើងរងចាំតាមដានទស្សនាបន្តទៀតជុំវិញករណីខាងលើនេះហើយជុំវិញកម្លាំងគរវត្តហាត់ដែលលោកមកដល់ក៏មិនហ៊ានទៅគៀកពេកដែរបាទបាទក៏ហ៊ានទៅគៀកដែរតែសមត្ថកិច្ចយើងក៏លោកក៏អត់ហ៊ានមកជិតដែរប្រមុខទនីជនបាទឥឡូវនេះគឺរងចាំសមត្ថកិច្ចជំនាញកសលវិច័យបាទនៃក្រុងបរសេនុលោកចុះមកធ្វើការអន្តរាគមក៏ដូចជាធ្វើការធ្វើកសលវិច័យទៅលើជនរងគ្រោះដែលបានស្លាប់នេះបាទបាទហើយសូមអធិស្ឋានផងខ្ញុំមិនអាចចូលទៅគៀកឬក៏ចិត្តជាងនឹងទៀតបានទេបាទមូលហេតុគឺដោយសារតែបំរាមរបស់ Facebook ដែលគេដាក់មកគឺរូបភាពសាហាវសាហាវគឺយើងអាចផ្តិតយកបានទេហើយទី1ហើយទី2រូបភាពមនុស្សដេកស្លាប់ក៏អាចផ្តិតបានដែរបាទហើយទី3នោះគឺរូបភាពអាក្រាតកាយគឺអត់អាចបាទផ្តិតបានទេមូលហេតុបើសិនជាយើងធ្វើបែបបើសិនជាយើងថតគៀកឬក៏ថតចិត្តឲ្យឃើញរូបភាពបែបហ្នឹងបាទគឺវាអាចមានការ ban ទៅលើ page របស់អង្គភាពយើងបាទអញ្ចឹងសុំទោសផងខ្ញុំមិនអាចទៅចិត្តបានទេសុំទោសបាទបាទជុំវិញករណីខាងលើនេះដោយយើងទទួលព័ត៌មាននៅវេលាម៉ោងបាទទទួលព័ត៌មានពីប្រភពព័ត៌មានហ្នឹងគឺនៅវេលាម៉ោង10ជាងបាទហើយចំពោះទីតាំងគឺនៅជិតបាទបាទនៅគៀកហ្មងបាទនៅគៀករង្វង់មូមច្ឆាបាទក្នុងបរិយគុជអាស៊ីបាទរង្វង់មូមច្ឆាក្នុងបរិយគុជអាស៊ីស្ថិតនៅក្នុងភូមិមួយសង្កាត់3បាទបាទភូមិមួយសង្កាត់3ក្រុងនឹងខេត្តសែននោះបាទហើយឃើញថាអ្នកសារព័ត៌មាននៅក្នុងក្រុងសែននោះបាទក៏បានចុះមកធ្វើការផ្សព្វផ្សាយជាច្រើនអង្គភាពផងដែរជុំវិញករណីដ៏គួរឲ្យភ្ញាក់ផ្អើលនេះបាទហើយពុំមិនកាត់3ទេthank you
ាច់ប៉ះពាល់អរគុណច្រើនបងស្រីបាទនេះគឺជាសពប្រិមិត្តបាទនេះបាទសពអបរោះជនជាតិចិនដែលស្លាប់ដេកស្លាប់បាទហើយសមត្ថកិច្ចជំនាញកសលវិច័យយើងគឺលោកអត់ទាន់មកដល់ទេបាទរហូតមកដល់ពេលនេះគឺអត់ទាន់មកដល់ទេហើយយើងនៅតែបន្តផ្សាយទៀតជុំវិញករណីនេះថាតើគាត់ស្លាប់ដោយមូលហេតុអីបាទគាត់ស្លាប់ដោយសារជំងឺឬក៏ស្លាប់ដោយសារមានករណីអ្វីផ្សេងពាក់ព័ន្ធនឹងគាត់បាទពាក់ព័ន្ធនឹងករណីនេះហើយយើងទទួលជាព័ត៌មានបឋមមិនទាន់ច្បាស់ការនៅឡើយទេថាគាត់ស្លាប់ដោយសារអីបាទបាទចំពោះករណីខ្លះនេះដោយយើងមិនអាចសន្និដ្ឋានបានឡើយទេថាគាត់ស្លាប់ដោយសារអីបាទហើយជុំវិញមូលហេតុក្នុងករណីនេះយើងព្យាយាមនឹងសាកសួរទៅសមត្ថកិច្ចកសោបច្ច័យបន្ទាប់ពីគាត់ចុះធ្វើការត្រួតពិនិត្យទៅលើសពបាទបាទអញ្ចឹងរហូតដល់ពេលនេះគឺយើងអត់ទាន់ដឹងឡើយទេជុំវិញករណីនេះថាជាករណីអីបាទយើងមិនដឹងថាគាត់ស្លាប់ដោយមូលហេតុអីទេអញ្ចឹងយើងរងចាំសមត្ថកិច្ចជំនាញកសលវិច័យលោកចោះធ្វើការអន្តរាគមត្រួតពិនិត្យទៅលើសពបាទទើបយើងអាចដឹងព័ត៌មានច្បាស់ការពីគាត់ហ្នឹងណាបាទអីគេអីគេផលិតអីគេសុភីពីអ្នកឃើញបងសំតែមួយបើណាវាវាយណាណៃបាទយើងសាកសួរទៅប្រភពព័ត៌មានតិចជំវិញករណីនេះបាទបងឈ្មោះអីដែរបាទខ្ញុំឈ្មោះហ៊ុយសម្បត្តិបាទបាទអីចេះបងជួយបញ្ជាក់តិចតិចមិញបងថាដើមដែរមានថ្មេងប្រាប់ហ្នឹងប្រាប់យ៉ាងម៉េចដែរដែលពាក្យពាក់ព័ន្ធនឹងការដែលមានមនុស្សដេកស្លាប់ហ្នឹងបាទខ្ញុំទៅសារតិចមហូបហូប
ដល់ពេលហើយខ្ញុំធ្វើដំណើរទៅឃើញក្មេងវានៅលេងក្នុងសួនបាទបាទដល់ពេលហើយគេថាអ៊ុំអ៊ុំឯងមកចូលមើលតិចមើលឃើញអ៊ុំម្នាក់កាត់តម្រាននៅនេះនេះអាដឹងស្លាប់ហើយឬមួយក៏ឈឺអីទេបាទបាទខ្ញុំតចូលមកមើលទៅខ្ញុំមកចូលមកមើលគៀកកត់អញ្ចឹងណាខ្ញុំឃើញថាអូស្លាប់បាត់ហើយខ្ញុំរត់ទៅរាយការណ៍ប្រាប់មេឲ្យមេកត់មករាយការណ៍ប្រាប់សមត្ថកិច្ចឲ្យមកធ្វើសារចាយបាទបាទបានមានតែប៉ុណ្្នឹងមែនបើនិយាយរួមទៅអត់មានដឹងទេគាត់ជាជនជាតិចិនឬក៏ជនជាតិខ្មែរហើយយ៉ាងម៉េចដែរមានដឹងបែបណាបាទបើតាមខ្ញុំសណ្ណាំមើលសបុលសបកទៅខ្ញុំថាចិនបាទបាទខ្ញុំមិនសន្ឋានថាខ្មែរទេតែថាខ្ញុំមើលទៅមិនថាជនជាតិបាទពូអត់ដឹងតាំងម៉ោងបានពូខ្ញុំដឹងម៉ោង 7:09 ហ្នឹងម៉ោង 7:09 ហើយបាទខ្ញុំធ្វើដំណើរទៅផ្សារទិញហូបហូបបាទខ្ញុំខ្ញុំនិយាយប្រាប់ពេលហ្នឹងពូក៏បានផ្ដល់ព័ត៌មានទៅសមត្ថកិច្ចដែរខ្ញុំផ្ដល់ព័ត៌មានទៅឲ្យមេខ្ញុំខ្ញុំរត់ទៅពឹងពាក់មេឲ្យមកធ្វើឲ្យជួយដឹងសាក់សៃមេមេហ្នឹងគាត់គាត់ធ្វើអីគេមេសានសុករបស់ខ្ញុំមេសានសុកកន្លែងនេះបដ ாய் បាទខ្ញុំផ្ដល់ព័ត៌មានឲ្យទៅមេខ្ញុំមេខ្ញុំក៏ចុះមកមើលបាទហើយមេខ្ញុំក៏ធ្វើរបាយការណ៍អើធ្វើចុចទូរស័ព្ទទៅហៅសមត្ថកិច្ចមកធ្វើសារចាយអូចាំសុំសុំមួយទៀតអីទៅការប្រទះឃើញនេះគឺកាលពីម៉ោងប៉ុន្មានហ្នឹងខ្ញុំម៉ោង 7:09 អូនម៉ោង 7:09 ទេបាទម៉ោង 7:09 ពូទៅសារទិញម្ហូបហូបក្មេងស្អីក៏ហៅពូមកចូលមើលបាទដល់ពេលពូចូលមើលទៅឃើញពូឃើញថាអឺមនុស្សស្លាប់ហើយពូក៏រត់ទៅប្រាប់មេបាទពូអត់ដឹងថាការស្លាប់ហ្នឹងពីម៉ោងប៉ុន្មានមកទេអត់ដឹងទេអូនអត់ដឹងទេបាទហើយជាជនជាតិអីដែរខ្ញុំស្មានទេខ្ញុំថាជាជនជាតិចិនបាទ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 ការស្មានរបស់ខ្ញុំឈ្មោះអីដែរបាទខ្ញុំឈ្មោះហ៊ុយសម្បត្តិពូធ្វើការនៅនេះផ្ទាល់បាទខ្ញុំជាសន្តិសុខបាទបាទបាទអរគុណមកណាបាទបាទទស្សនិកជនជាទីគោរពនៃទីមេត្រីឥឡូវពូអនុសាសន៍តាមនេះឲ្យគេចឹងណាបាទបញ្ជាក់ឲ្យខាងបានហើយពូធ្វើការនៅទីតាំងឡើយមែនបាទខ្ញុំជាសន្តិសុខប្រខណ្ឌរាជក្នុងហ្នឹងបាទហើយពូបានប្រទះឃើញសពជីវិតជីវិតឬមួយក៏ជីវិតខាដែរពូបាទបើតាមការខ្ញុំស្មានខ្ញុំថាជាជនជាតិចិនបាទនេះក្រន្តការស្បាត់ស្មានទេពូនេះបាទបាទហើយសាកសពនេះលោកពូបានធ្វើតាំងពីមកបានដែរបាទអធិស្ឋានប្រមទស្សនិកជនចំពោះ description បាទហើយដោយសារតែយើងប្រញាប់បាទអញ្ចឹងទៅសេខុសបន្តិចបាទសូមទោសអរគុណមែនអរគុណបាទដែលជួយបាទកែសម្រួលបាទអរគុណខែ2បាទខែកុម្ភៈបាទមិនមែនមករាទេកុម្ភៈឆ្នាំ2020តែដោយសារតែប្រញាប់បញ្ញាលឿនពេកបាទលឿនពេកទៅសេខុសបាទឃើញថាឥឡូវសមត្ថកិច្ចលោកក៏បានចុះមកដល់ដែរហើយបាទនេះបាទសមត្ថកិច្ចយើងបានចុះមកដល់ហើយព្រមទស្សនិកជនហើយបន្តិចទៀតគាត់នឹងធ្វើការត្រួតពិនិត្យទៅលើសាកសពបាទត្រួតពិនិត្យនោះក៏មានការពាក់ម៉ាស់បាទនិងពាក់ស្រោមដៃឲ្យវាបានចិត្តល្អដែរព្រោះខ្លាចគីឡូគាត់មានជំងឺអីមួយយើងអត់ដឹងទេបាទអញ្ចឹងគូតការពារវាភាសាជាងព្យាបាលបាទ
បាទឃើញថាបងប្អូនអ្នកសារព័ត៌មាននិងសមត្ថកិច្ចបាទរួមទាំងកម្លាំងកងរាជអាវុធហត្ថក៏គាត់ក៏ពួកគាត់បានមកដល់ដែរបាទឃើញថាមកអស់ហើយបាទហើយបន្តិចទៀតហ្នឹងរថយន្តសមុយបាទខាងទី8មកទៀតបាទក្រោយពីពិនិត្យកសោបច្ច័យរួចនឹងដឹកទៅដង្កល់ទុកហើយបាទដឹកសពទៅដង្កល់ទុកនៅឯទី8បងឯកខេតហើយបាទបាទយើងសៀចែករំលែកព័ត៌មាននេះម្នាក់មួយទៅព្រមទៅនជនជុំវិញករណីជនជាតិចិនប្រទេសឃើញជនជាតិចិនដេកស្លាប់បាទដូកស្ដឹងនៅចិត្តបាទរង្វង់មូអមច្ឆាក្នុងបរិយគុជអាស៊ីបាទស្ថិតនៅក្នុងសង្កាត់លេខភូមិ1សង្កាត់លេខ3ក្រុងនឹងខេត្តប្រសេះអនុបាទបាទប្រិមត្តទស្សនិកជនអំបញ្ញមិញគឺបានសំដាប់បាទនៅប្រសាសរបស់លោកពូអំបញ្ញមិញដែលគាត់ជាសន្តិសុខការពារបរិវេណបរិយគុជអាស៊ីនេះហើយគាត់ថាដំបងឡើយហ្នឹងគឺគាត់ធ្វើដំណើរទៅទីមហូបបាទហើយដល់ជួបក្មេងៗហើយពួកក្មេងៗគាត់ឃើញបាទគាត់ឃើញគាត់ប្រាប់ទៅលោកពូហ្នឹងថាបាទឃើញនៅសពបាទបាទបរិយជនជាតិចិននេះស្លាប់បាទហើយគាត់ក៏បានមកមើលបន្ទាប់មកគាត់ក៏បានធ្វើការតាក់ទងទៅផ្នែកបាទមេសន្តិសុខរបស់គាត់បាទហើយតាក់ទងទៅបងបងសមាជិកដើម្បីចោះធ្វើការអន្តរាគមជួយករណីនេះបាទហើយពេលដែលគាត់ដឹងនៅរឿងនេះគឺតាំងពីវេលាម៉ោង 7:09 ខណៈពេលដែលគាត់ដើរទៅផ្សារទិញម្ហូបបាទអញ្ចឹងប្រិមត្តទស្សនិកជនបានដឹងនៅករណីនេះហើយហើយយើងមិនទាន់អាចបញ្ជាក់ឲ្យច្បាស់លាស់ថាគាត់ស្លាប់ដោយសារអ្វីយើងអត់ទាន់ដឹងទេយើងរងចាំសមត្ថកិច្ចជំនាញកសលវិច័យលោកធ្វើការអន្តរាគមក៏ដូចជាធ្វើការត្រួតពិនិត្យទៅលើសពសិនបាទថាតើគាត់ស្លាប់ដោយសារខ្យល់កឬមួយក៏ស្លាប់ដោយសារជំងឺឬក៏ស្លាប់ដោយសារករណីអ្វីផ្សេងបាទបាទអញ្ចឹងអរគុណប្រិមត្តជនដែលចំណាយពេលវេលាដ៏មានតម្លៃចូលទស្សនារកការផ្សាយផ្ទាល់របស់ក្រុមការងារ FBTV ខ្ញុំសង្ឃឹមថាប្រិមត្តជននៅតែបន្តបាទគាំទ្របាទនៅអង្គភាពរបស់យើងខ្ញុំហើយយើងផ្សាយតែព័ត៌មានពិតបាទមិនផ្សាយបំភ្លឺបាទបាទហើយព័ត៌មាននៅគ្រប់ខេត្តគឺយើងបាទនៅពេលដែលមានគឺយើងនឹងផ្សាយដើម្បីឲ្យប្រិមត្តទស្សនិកជនក៏ដូចជាប្រជាពលរដ្ឋនៅក្នុងប្រទេសកម្ពុជាទាំងមូលនិងអ្នកនៅក្រៅប្រទេសឲ្យគាត់បានទស្សនាបាទអរគុណមែនទែនសម្រាប់ការតាមដានខ្ញុំបានសំណាងបាទរីការចេញពីខេត្តព្រះសីហនុសូមអរគុណសូមគោរពលាដើម្បីទទួលបានព័ត៌មានថ្មីៗសូមលោកអ្នកជួយចុច Like ចុច Subscribe ចុចដល់រូបបណ្ដឹងរួចយកពាក្យថា All